នៅក្នុងឆ្នាំ2023កន្លងទៅនេះការអភិវឌ្ឍវិរីវប្បកម្មកម្ពុជាបានថយចុះគួរឲកត់សម្គាល់បើធៀបនឹងឆ្នាំ2022ក្នុងនោះការចិញ្ចឹមត្រីថយចុះចំនួន5%ការចិញ្ចឹមក្រពើថយចុះចំនួន15%និងការភ្ញាស់កូនត្រីពូជបានថយចុះ14លានក្បាលតាមអ្នកនាំពាក្យក្រសួងកសិកម្មការថយចុះនេះគឺដោយសារការចិញ្ចឹមពុំបានប្រើតាមបច្ចេកទេសត្រឹមត្រូវនិងការចិញ្ចឹមលើដំរូវការទីផ្សារជាដើម ពន្តែប្រធានសមាគមវេរីវប្បករកម្ពុជាវិជ្ជថាមូលហេតុធំនៃការថយចុះគឺអ្នកចិញ្ចឹមជួបវិបត្តិសេដ្ឋកិច្ចនិងការចិញ្ចឹមក្នុងស្រុកมันឯបប្រគួរបច្ចែងជាមួយទីផ្សារនាំចូលបាន រ <mí> បាយការណ៍ប្រចាំឆ្នាំរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យដឹងថាការអភិវឌ្ឍវិរីវប្បកម្មកម្ពុជាក្នុងឆ្នាំ2023កន្លងទៅមានការថយចុះបើធៀបនឹងឆ្នាំ2022ក្នុងនោះការចិញ្ចឹមត្រីបានចំនួន31,400តោនពូលថយចុះ16,600តោននិងការចិញ្ចឹមក្រពើបានចំនួន33,2700ក្បាល ពលថោចចំនួន58514ក្បាលចំណែកការញាស់កូនត្រីពូចវិញទទួលបានចំនួន269លៀនក្បាលពលថោច14លៀនក្បាលក្រៅពីនេះការអភិវឌ្ឍវិរីវប្បកម្មកម្ពុជាក៏មានការចំចំនិងការធ្វើអអ្វីផ្សេងផ្សេងទៀតដោយជាការផលិតកូនត្រីស្ពុងនិងកូនក្តាមជាដើម ការថុចចុះនៃកអភិវឌ្ឍបរិវកម្មកម្ពុជាដូចជាការចិញ្ចឹមត្រីក្នុងក្រពើនេះត្រូវបានកញ្ញាអឹមរិទ្ធនាអ្នកនំពីក្រសួងកសិកម្មបច្ចៈប្រាំវិទ្យុបារាំងអន្តរជាតិថាដោយសារអ្នកចិញ្ចឹមខ្វះបច្ចេកទេសក្នុងការផលិតលើពីដំណើការទីផ្សារជាដើមកញ្ញាបន្តថាការចិញ្ចឹមខ្វះបច្ចេកទេសក្នុងការផលិតលើពីដំណើការទីផ្សារជាហេតុធ្វើឲ្យអ្នកចិញ្ចឹមមិនអាចរកបានថ្លៃនិងធ្វើឲ្យគាត់បោះបង់មុខរបរនេះចោល ការថយចុះនេះត្រូវបានកញ្ញាអមរិទ្ធិណាបច្ចៈថាក្រសួងនឹងសិក្សាពីដំណើរការទីផ្សារឱ្យបានច្បាស់លាស់ដើម្បីពង្រឹងលើការអភិវឌ្ឍវិរិវកម្មកម្ពុជាបន្តបន្ថែមទៀត បតីប្រធានសមាគមវេរីវ័ពកកម្ពុជាលោកសុករដ៉ែនថាមូលហេតុធំនៃការថយចុះគឺអ្នកចិញ្ចឹមជួបវិបត្តិសេដ្ឋកិច្ចនិងការចិញ្ចឹមក្នុងស្រុកมันឯតប្រគួរប្រចែងជាមួយនឹងទីផ្សារនាំចូលបានតាមលោកសុករដ៉ែនបញ្ហានេះបានកើតមានតាំងពីមានវិបត្តិជំងឺកូវីដ -19 ពិសេសការនាំចូលពីប្រទេសជិតខាងដោយគ្មានការត្រួតពិនិត្យឲ្យបានច្បាស់លាស់ សព្ទវិជ្ជានៅឆ្នាំ2024กระทรวงកសិកម្មតាមរយៈរដ្ឋបាលជុលផលបានដាក់ឃោដៅសម្រេចឲបានផលនេសាទទឹកសាបចំនួន454000តោននិងสมมุติចំនួន130000តោនចំណែកវិញបកក៏វិញត្រូវបានរដ្ឋបាលជុលផលដាក់ឃោដៅសម្រេចឲបានចំនួន350000តោន